ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel TikTok ខ្មែរម្ដងទៀតនៅថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីវិធីសាស្ត្រមួយដើម្បីការពារ Facebook account របស់អ្នកទាំងអស់គ្នាកុំឲ្យគេលួចបានឬក៏កុំឲ្យគេ hack Facebook account របស់យើងបានអូខេឥឡូវកុំឲ្យខាត់ពេលយូរខ្ញុំនឹងបង្ហាញពីរបៀបការពារ Facebook account របស់យើងឲ្យមានសុវត្ថិភាពខ្ពស់ទាំងអស់គ្នាឥឡូវយើងចូលកម្មវិធី Facebook មកបើកម្មវិធី Facebook ទាំងអស់គ្នាទៅរងចាំបន្តិចទៅអូខេនេះគឺជា account Facebook របស់ខ្ញុំនេះជា account Facebook របស់ខ្ញុំឥឡូវដើម្បីកំណត់ការពារ account Facebook របស់យើងកុំឲ្យគេលួចបានយើងត្រូវចូលត្រង់កន្លែងនេះអ្នកទាំងអស់គ្នាមើលទៅខាងលើទូរស័ព្ទផ្នែកខាងស្ដាំដៃឃើញត្រេ3ផ្លប់ហ្នឹងអត់ត្រេ3ហ្នឹងយើងចុចត្រង់កន្លែងត្រេ3ហ្នឹងទៅតមកយើងស្វែងទៅរកពាក្យ setting and privacy នៅត្រង់កន្លែង setting and privacy នេះយើងចុចបើកវាកន្លែងហ្នឹងមកតមកយើងរកពាក្យមួយទៀតគឺហៅ setting ចុចកន្លែង setting ហ្នឹងទៀតរងចាំវាបន្តិចទៅអូខេនៅត្រង់កន្លែងនេះគឺមាន2ចំណុចត្រូវបង្ហាញចំណុចទី1គឺ personal information ហើយចំណុចទី2គឺ security and login កន្លែងត្រង់កន្លែង personal information នេះគឺកន្លែងហ្នឹងគឺចង់ឲ្យយើងពេញព័ត៌មានបន្ថែមទាក់ទងនឹង Facebook យើងដើម្បីឲ្យ Facebook account របស់យើងមានសុវត្ថិភាពកាន់តែខ្លាំងហើយនៅត្រង់ចំណុចទី2គឺ security and login គឺត្រង់កន្លែងហ្នឹងគឺកន្លែងកំណត់ Facebook របស់យើងគឺហៅលក្ខណៈថាចាក់សោ Facebook របស់យើងគឺកុំឲ្យណាគេលួចបានតែលួចទោះស្ដាច់លួចទៀតឬក៏ស្ដាច់ hacker ទៀតក៏ hack បានដែរត្រង់ចំណុចទី2នេះអូខេឥឡូវខ្ញុំនឹងបង្ហាញចំណុចទី1បន្ទាប់មកនឹងខ្ញុំនឹងបង្ហាញចំណុចទី2ឥឡូវយើងចូលទៅកាន់ចំណុចទី1ទាំងអស់គ្នាត្រង់កន្លែងចំណុចទី1នេះគឺជាព័ត៌មានផ្ទាល់ខ្លួនរបស់ពួកយើងអូខេនៅនេះកន្លែងនេះគឺបំពេញ email កន្លែងនេះគឺលេខទូរស័ព្ទការបង្កើត account Facebook គឺវាមាន2អ្នកខ្លះប្រើ Gmail ដើម្បីបង្កើត account Facebook អ្នកខ្លះប្រើលេខទូរស័ព្ទដើម្បីបង្កើត account Facebook នៅត្រង់កន្លែងនេះបើអ្នកណាបង្កើត Gmail យក Gmail ដើម្បីបង្កើត account Facebook គឺវាមាន email បើអ្នកណាបង្កើតយកលេខទូរស័ព្ទបង្កើត account Facebook គឺវាមានលេខទូរស័ព្ទហើយត្រង់កន្លែងនេះដូចក្នុង account Facebook របស់ខ្ញុំផ្ទាល់នេះគឺវាខ្ញុំបង្កើតវាដោយប្រើប្រាស់ Gmail ដើម្បីបង្កើតវាអញ្ចឹងយើងត្រូវ add លេខទូរស័ព្ទមួយទៅដើម្បីឲ្យ account យើងមានគេហៅមានសុវត្ថិភាពខ្ពស់នៅត្រង់កន្លែងនេះហេតុអីបានយើងត្រូវបញ្ចូលលេខទូរស័ព្ទរបស់យើងនៅត្រង់កន្លែងនេះបើសិនយើងមានតែ Gmail ក៏វាអត់អីដែរមិនបាច់បញ្ចូលលេខទូរស័ព្ទក៏បានដែរប៉ុន្តែបើដាក់លេខទូរស័ព្ទមួយទៀតកាន់តែងាយស្រួលជួនកាលថ្ងៃណាយើងភ្លេច password ពេកអីយើងអាចប្រើលេខទូរស័ព្ទហ្នឹងដើម្បីយក account យើងមកវិញដើម្បីបង្កើត password សារជាថ្មីហើយនៅត្រង់កន្លែងត្រង់ email នេះក៏ដូចគ្នាដែរអញ្ចឹងត្រង់កន្លែងហ្នឹងគឺយើងចង់ដាក់វាទាំងពីរក៏បានចង់មិនបាច់ដាក់ក៏បានដែរហើយវិធីដាក់លេខទូរស័ព្ទចូលគឺយើងចុចត្រង់កន្លែង phone number នេះត្រង់កន្លែងហ្នឹងហើយរងចាំវាបន្តិចទៅអូខេដោយសារ account Facebook របស់ខ្ញុំបានបញ្ចូលលេខទូរស័ព្ទរួចហើយវាចេញអញ្ចឹងមកហើយបើសិនយើងអត់ទាន់បញ្ចូលវាចេញកឡោនមួយឲ្យយើងបំពេញលេខទូរស័ព្ទហើយយើងចុច add number ហ្នឹងមកចុចអក្សរពើ Q វែងពីក្រោមហ្នឹង add number ហើយខ្ញុំសុំត្រឡប់មកវិញហើយត្រង់កន្លែង email ដូចគ្នាចុចត្រង់ email បើកមកហើយវានេះកន្លែងនេះយើងចង់ add email យើងចុចអក្សរខាងលើមកជួរលើនេះចុច add email មក add email បានហើយចង់ add លេខទូរស័ព្ទកន្លែងនេះក៏ add បានដែរអូខេត្រង់កន្លែងហ្នឹងគឺកន្លែងព័ត៌មានផ្ទាល់ខ្លួនរបស់យើងហេតុអីយើងត្រូវបំពេញវាគឺបំពេញវាដើម្បីពេលណាដែលយើងភ្លេច password ឬក៏បញ្ហាអីមួយអញ្ចឹងយើងពេលដែលយើងបំពេញព័ត៌មានហ្នឹងទាំងអស់ហ្នឹងហើយយើងអាចយក password របស់យើងតាមរយៈលេខទូរស័ព្ទដែលយើងបំពេញហ្នឹងឬតាមរយៈ email ហ្នឹងអូខេឥឡូវខ្ញុំសូមបញ្ចប់ត្រង់ចំណុចទី1 personal information ឥឡូវយើងចូលចំណុចទី2ត្រង់កន្លែងដែលយើងបង្ហាញអំពីរបៀបចាក់សោ account Facebook របស់យើងកុំឲ្យគេលួចបាន
អូខេឥឡូវចូលចំណុចទី2ទាំងអស់គ្នាចំណុចទី2គឺជាចំណុចខ្លឹមនៃវិធានបទចូលចំណុចទី2ទាំងអស់គ្នាអូខេពេលឥឡូវយើងមកដល់កន្លែងនេះគឺវាមាន3-4ចំណុចដែលត្រូវសិក្សាខ្ញុំនឹងបង្ហាញដងមួយវាមានច្រើនរបៀបក្នុងការកំណត់ចាក់សោ account របស់យើងកុំឲ្យគេលួចបាននេះជារបៀបទី1ខាងលើគេហើយត្រង់កន្លែងទី2នេះគឺកន្លែងដែលយើងត្រូវមើលថាអ្នកណាគេចូល account យើងរបស់យើងប្រើទូរស័ព្ទម៉ាកអីឬក៏កុំព្យូទ័រអីដើម្បីចូល account Facebook របស់យើងខ្លះបើយើងឃើញ account Facebook ឃើញទូរស័ព្ទប្លែកម៉ាកប្លែកចូល account របស់យើងមានន័យថាមានគេលួច account Facebook យើងប្រើហើយកន្លែងនេះឲ្យយើងដូរ password បើយើងចង់ដូរមកមិនដូរក៏អត់ទៅហើយចំណុចទី3កន្លែងនេះគឺវិធីចាក់សោមួយទៀតហើយអានេះទី4នេះទី4គឺកន្លែងកំណត់ដើម្បីឲ្យ Facebook យើងមានសុវត្ថិភាពមួយទៀតដែរអូខេនេះមានច្រើនវិធីខ្ញុំនឹងបង្ហាញម្ដងមួយហើយមិនហើយមិនបាច់ចាំបាច់ប្រើគ្រប់វិធីសាស្ត្រក្នុងការចាក់សោហើយយើងអាចជ្រើសយកវិធីមួយណាមួយក្នុងចំណោមវិធីទាំងអស់ហ្នឹងតែមួយបានហើយកុំឲ្យមិនបាច់ចាក់ទាំងអស់ហើយចាក់ទាំងអស់ប្រយ័ត្នកញ្ញាញ់ខួរប្រយ័ត្នវេទនាដល់ខ្លួនឯងអូខេឥឡូវខ្ញុំនឹងបង្ហាញវិធីទី1នេះត្រង់វិធីទី1ចុចបើកនេះទាំងអស់គ្នានៅត្រង់កន្លែងនេះពេលដែលយើងចុចបើកហើយវាឲ្យយើងចុចយក choose trust contact យើងចុចយកហ្នឹងមកតើមកវាឲ្យយើងបាយ password របស់ Facebook របស់យើងបាយតើមកយើងចុចយកពាក្យ continue ហើយយើងចុច choose trust contact ម្ដងទៀតអូខេឥឡូវយើងរើសមិត្តភ័ក្តិ friend របស់យើងពី3នាក់យើងដាក់យ៉ាងតិចណាស់ត្រឹម3នាក់ហើយយ៉ាងច្រើនណាស់បានត្រឹម5នាក់ឯងយើងរើសឥឡូវខ្ញុំរើស friend 3នាក់ហេតុអីបានយើងត្រូវរើស friend 3នាក់ដាក់ចូលក្នុងហ្នឹងទី1ពេលដែល account របស់យើងត្រូវគេលួចបាត់ឬក៏មិនយើងអាចយក account របស់យើងតាមរយៈមិត្តភ័ក្តិ3នាក់ដែលយើងដាក់បញ្ចូលហ្នឹងអូមកថា account យើងគេលួចបាត់ហើយគេលួច hack បាត់ហើយយើងមិនដឹងធ្វើម៉េចទេគេដូរ password ដូរអីអស់ហើយអញ្ចឹងយើងអមថាខ្ញុំដាក់ឈ្មោះ account Facebook មួយនេះយើងអាចទៅសុំ account Facebook មួយហ្នឹងចូលទៅហើយទាញយក Facebook យើងមកវិញបានឥឡូវខ្ញុំសុំរើស3អ្នកដាក់រើសអាណាដែលទុកចិត្តកុំរើសអ្នកដាក់ទុកចិត្តប្រយ័ត្នគេធ្វើឲ្យខូច account យើងបាត់អូខេរើសមួយនេះមួយដាក់នេះមួយទៀតឥឡូវ3នាក់យើងដាក់បានយ៉ាងច្រើន5នាក់ឯងតែយ៉ាងតិច3នាក់ដាក់2នាក់ក៏វាអត់ឲ្យដែរណាឥឡូវខ្ញុំដាក់3នាក់ហ្នឹងបន្ទាប់មក3ហើយយើងចុចដានអូខេរួចរាល់ហើយអញ្ចឹងពេលដែល account Facebook យើងគេលួចឬក៏មិនយើងអាចស្នើសុំអ្នកទាំង3នាក់ណាម្នាក់មកហើយទៅទាញយក Facebook យើងមកវិញបានយើងលែងបារម្ភថាណាគេលួចហើយនេះជាវិធីទី1យើងមិនបាច់តិចអ្នកទាំងអស់គ្នាពេលដែលឃើញនឹងហើយលេងប្រើគ្រប់វិធីទាំងអស់នៅក្នុងនេះកុំប្រើទាំងអស់ប្រយ័ត្នកញ្ញាញ់ខួរអញ្ចឹងបើសិនប្រើវិធីហ្នឹងប្រើតែវិធីហ្នឹងមួយហ្នឹងបានហើយមិនបាច់ប្រើផ្សេងទៀតទេបើចង់ប្រើទាំងអស់ក៏ប្រើទៅស្រេចតែចិត្តប៉ុន្តែចាក់តែមួយហ្នឹងវាគ្រប់គ្រាន់ហើយឥឡូវខ្ញុំបង្ហាញចំណុចទី2ចំណុចទី2នេះគឺកន្លែងដែលយើងមើលថាត្រង់កន្លែងចំណុចទី2នេះគឺកន្លែងដែលយើងត្រូវមើលថាតើ account Facebook របស់យើងមានគេលួចប្រើឬក៏អត់ឥឡូវយើងចូលទៅមើលទាំងអស់គ្នាយើងចុចកន្លែង see all នេះចុចលើ see all នេះយើងមើលថា account របស់យើងមានគេលួចប្រើអត់ហើយបើយើងដឹងថាគេលួចប្រើអត់ក្នុងកន្លែងនេះពេលយើងចុចមើលនេះគឺវា record ទុកហើយគឺវាថតទុកថាយើងប្រើទូរស័ព្ទម៉ាកអីកុំព្យូទ័រម៉ាកអីនៅណាមកបើក account Facebook យើងខ្លះនេះដូចខ្ញុំមាន Samsung Galaxy J3 Pro បើកនៅភ្នំពេញកម្ពុជាអញ្ចឹងខ្ញុំកំពុងប្រើទូរស័ព្ទ Samsung Galaxy J3 Pro អញ្ចឹងអាហ្នឹងទូរស័ព្ទរបស់ខ្ញុំអាហ្នឹងយើងអត់ខ្វល់ហើយយើងគិតថាហ្នឹងដឹងតែយើងអ្នកបើកហើយប៉ុន្តែនៅភ្នំពេញដល់ពេលខ្ញុំមិននៅភ្នំពេញប៉ុន្តែ location វាអាចខុសតាមរយៈ internet តាមអីយើងមើលតាមម៉ាកទូរស័ព្ទយើងក៏បានដែរហើយមានមួយទៀតនេះ device Thai unknown វាអត់ស្គាល់ប្រហែលជាភាគច្រើននៅលើកុំព្យូទ័រគេបើកដោយ browser អីមួយអញ្ចឹងវាអត់ស្គាល់អាហ្នឹងប្រហែលជាខ្ញុំដែរខ្ញុំប្រើកុំព្យូទ័របើក Samsung អីចឹងមើលទៅ Vivo V7 កាលមុនខ្ញុំធ្លាប់ប្រើ Vivo V7 វាជាប់នៅក្នុងហ្នឹងឧទាហរណ៍យើងឃើញម៉ាកទូរស័ព្ទណាមួយដែលយើងមិនដែលប្រើដើម្បីបើក account Facebook យើងឧទាហរណ៍ថា
យើងមាន iPhone មានឈ្មោះ iPhone មួយនៅក្នុងនឹងយើងថាយ៉ាប្លែកណាគេបើកយើងដូចអត់ដែរប្រើ iPhone នេះអញ្ចឹងយើងត្រូវ lock out វាចេញអញ្ចឹងលើកក្រោយគេយក device ហ្នឹងគេយកទូរស័ព្ទហ្នឹងមកបើក account Facebook យើងលើកក្រោយបើកអត់ចេញទេបើកយ៉ាងណាក៏មិនចេញដែរឲ្យយើងកំណត់ហើយបើកលេងចេញហើយអញ្ចឹងដើម្បី lock out បានឧទាហរណ៍ថាឥឡូវ device ឥឡូវត្រង់កន្លែងនេះខ្ញុំឃើញទូរស័ព្ទអត់ដែរស្គាល់ខ្ញុំអត់ដែរយកម៉ាកហ្នឹងយកមកបើកអញ្ចឹងយើងត្រូវ lock out ទី lock out គឺនៅខាងសំដីឃើញមានចុច3មួយយើងចុចបើកកន្លែងហ្នឹងហើយយើងយកពាក្យ lock out នៅខាងក្រោមផាច់រួចអស់បាទអញ្ចឹងគេយក device ហ្នឹងយក iPhone ហ្នឹងមកបើកលើក្រោយដល់យូរមិនបើកបានអូខេឥឡូវខ្ញុំសូមបញ្ចប់ចំណុចទី2ត្រង់កន្លែងហ្នឹងចំណុចទី2គឺយើងកន្លែងដែលយើងត្រូវមើលថា account Facebook យើងធ្លាប់មានគេលួចប្រើអត់អូខេឥឡូវយើងត្រឡប់មកវិញចូលចំណុចទី3ចំណុចទី3គឺកន្លែង change password ឥឡូវយើងគិតថា password យើងស្រួលទេយើងត្រូវការ change password ទៅកុំឲ្យដាក់ password ស្រួលពេកដាក់ឲ្យពិបាកបន្តិចទៅយ៉ាគេលួចប្រើភាគច្រើនអ្នកបង្កើត Facebook account ឥឡូវច្រើនតែប្រើលេខទូរស័ព្ទអញ្ចឹងខ្ញុំសូមប្រយោបល់ថាគួរកុំពេលដែលយើងប្រើលេខទូរស័ព្ទដើម្បីបង្កើត account Facebook របស់យើងគួរកុំដាក់ password ដែលដូចនឹងលេខទូរស័ព្ទអញ្ចឹងជនឆ្លៀតឱកាសហាជនខូចដែលអាសាលួច account Facebook របស់យើងយកមកប្រើហ្នឹងអាចយកលេខរាវលេខទូរស័ព្ទហើយដាក់លេខទូរស័ព្ទហ្នឹងធ្វើ password ត្រូវបើកបានគេកែ password កែលេខទូរស័ព្ទយើងក៏ហៅថាគ្រប់ហើយបើក Facebook យើងលេងបានដោយអញ្ចឹងពេលដែលយើងបង្កើត Facebook ដោយលេខទូរស័ព្ទកុំដាក់ password ឲ្យដូចនឹងលេខទូរស័ព្ទរបស់យើងអូខេឥឡូវឧទាហរណ៍ថាយើងចង់កែ password យើងដាក់ password ចាស់យើងនៅត្រង់ខាងលើមកឧទាហរណ៍ password ចុចចឹងមកខ្ញុំខ្ជិលដាក់ហើយបន្តមកទៀតយើងបង្កើត password ថ្មីចូលកន្លងទី2មកយើងដាក់កើត password ថ្មីហើយអាកន្លងទី3គឺបំពេញ password ថ្មីម្ដងទៀតហើយតមកចុច save change ហ្នឹងមករួចហើយឥឡូវខ្ញុំសុំត្រឡប់មកវិញអាហ្នឹងចំណុចទី3ឥឡូវខ្ញុំចូលចំណុចទី4ចំណុចទី4គឺកន្លែងដែលមានសុវត្ថិភាពខ្លាំងបំផុតកន្លែងហ្នឹងគឺសូម្បីស្ដាច់ hacker មកពីអារ៉ាប់ក៏ hack បានដែរបើសិនយើងដាក់កំណត់អាកន្លែងចំណុចទី3នេះអាកន្លែង two factor authentication ចុចបើកនឹងមកនៅត្រង់កន្លែងហ្នឹងមាន2ចំណុចគឺទី1គឺ authentication app ទី2គឺ text message អាកន្លែង authentication app ហ្នឹងគឺយើងត្រូវការដំឡើងកម្មវិធីមួយដែលមានឈ្មោះថា authenticator យើង download វានៅលើ Play Store download វានៅលើ Play Store ទៅ download ហើយយើងចូលមកកាន់កន្លែងនេះមកហើយចុចកន្លែងនេះហើយចុចពាក្យ continue ហើយវាចេញ QR code មួយអញ្ចឹងវាចាក់សោ account Facebook យើងតាមរយៈ QR code ហ្នឹង QR code ហ្នឹងគឺពេលដែលយើងឡើងវាហើយអញ្ចឹងវាមានសុវត្ថិភាពមែនទែនដោយប្រើប្រាស់ QR code ហ្នឹងប៉ុន្តែវា security ពេកសុវត្ថិភាពពេកឧទាហរណ៍ថាយើងចាក់សោតាមហ្នឹងយើងប្រើកម្មវិធីនេះខ្ញុំប្រាប់ឲ្យតម្លើងមិញហ្នឹងហើយឧទាហរណ៍ថាយើងបាត់ទូរស័ព្ទដែលយើងតម្លើងកម្មវិធីហ្នឹង authentication code ហ្នឹងឬក៏យើងបាត់ទូរស័ព្ទរបស់យើងហើយយើងក៏អស់ Facebook យើងចង់ lock Facebook យើងចូលទូរស័ព្ទថ្មីរបស់យើងអញ្ចឹងយើងត្រូវការបើកកម្មវិធីដែលខ្ញុំប្រាប់ឲ្យ download authenticator ហ្នឹងដើម្បីយក code ពីហ្នឹងអញ្ចឹងបើសិនយើងបាត់ទូរស័ព្ទមានន័យថាយើងបាត់កម្មវិធីហ្នឹងមានន័យថាយើងបើក Facebook យើងលេខកើតហើយអញ្ចឹងមកវា security ពេកខ្ញុំអត់ recommend ឲ្យប្រើទេអញ្ចឹងយើងបាច់ប្រើវា security ពេកបើសិនយើងប្រើតាមហ្នឹងដូចខ្ញុំនិយាយអញ្ចឹងស្ដាច់ hacker ទៀតក៏ hack បានដែរប៉ុន្តែខ្លាចករណីយើងបាត់ទូរស័ព្ទយើងបាត់ Facebook ដែរអញ្ចឹងខ្ញុំ recommend ឲ្យមិនបាច់ប្រើឥឡូវខ្ញុំសូមបង្ហាញតែត្រឹមហ្នឹងមិនបាច់បង្ហាញទៅមុខទៀតទេចង់ដឹងសាកល្បងចូលមើលខ្លួនឯងទៅខ្ញុំសូមត្រឡប់មកវិញហើយត្រង់កន្លែង text message នេះដូចគ្នាក៏ security ដែរពេលដែលយើងកំណត់វាចូលកន្លែងហ្នឹងមកគឺរាល់ពេលដែលយើង lock ចូល text message វាឲ្យបំពេញលេខទូរស័ព្ទពេលយើង lock ចូលអីចឹងវាត្រូវការចាំកូដពីក្រុមហ៊ុន Facebook ផ្ដល់ឲ្យយើងមកយើង lock យកទៅ lock ចូលក្នុងកុំព្យូទ័រវាយើងរងចាំកូដបំពេញដើម្បី lock ចូលក្នុង Facebook របស់យើងតែជួនកាលអាចវាអត់ផ្ញើដែរយើងរងចាំឈួតចង់ប្រើវាឥឡូវរងចាំកន្លះម៉ោងហើយឡប់ហើយអញ្ចឹងមិនបាច់ប្រើចំណុចទីក្នុងកន្លែង two factor authentication ហ្នឹងវា security ពេកអញ្ចឹងមិនបាច់ដាក់ទេអូខេឥឡូវខ្ញុំសូមត្រឡប់ចូលមកចំណុចបន្តទៀតចំណុចបន្តទៀតកន្លែង setting up extra security នេះកន្លែងកណ្ដឹងហ្នឹង get alert about unrecognized login មានន័យថាពេលត្រង់ចំណុចហ្នឹងកន្លែងហ្នឹងគឺពាក់ព័ន្ធនឹងការដាក់ message ឬក៏ការផ្ដល់ដំណឹងឲ្យយើង
ពេលដែលគេចង់លួច Facebook របស់យើងឬក៏រាល់ពេលដែលយើង lock account Facebook យើងចូលក្នុងទូរស័ព្ទផ្សេងឬក៏ computer អីហ្នឹងគឺវាផ្ដល់ message ឲ្យយើងល្បូតអញ្ចឹងឥឡូវយើងចូលទៅកាន់កន្លែងហ្នឹងត្រង់ចំណុចកន្លែងហ្នឹងគឺជាចំណុចពិសេសមួយហើយគឺជាចំណុចល្អមួយក្នុងការពារ account យើងឲ្យមានសុវត្ថិភាពខ្ពស់ខ្ញុំក៏ប្រើចំណុចកន្លែងហ្នឹងហើយអញ្ចឹងខ្ញុំ recommend ឲ្យប្រើចំណុចហ្នឹងទៅចំណុចកន្លែងហ្នឹងគឺល្អមែនតើព្រោះថារាល់ពេលយើង log in log អីចឹងវាក្រុមហ៊ុន Facebook គឺវាផ្ដល់សារឲ្យយើងល្បូតអញ្ចឹងវាសួរថានឹងជាយើងមែនអត់បើសិនជាយើងទុកចោលទៅ log ចូលបានអត់អីទេយើងអត់ខ្វល់អីប៉ុន្តែបើមិនមែនជាយើងចូលចុចទៅតាមការណែនាំរបស់វាទៅវានឹងឲ្យយើងចូលកែ password ទៅអីហើយអញ្ចឹងដើម្បីដំណើរការកន្លែង set កំណត់កន្លែងហ្នឹងឲ្យការពារ account Facebook យើងបានគឺទី1គឺយើងត្រូវចុចកន្លែង notification នេះមកចុចបើក notification យើងទៅចុចបើកមកហើយចុច save ចុច save ឃើញទេវាចុចហើយយើង check មើលវា load កណ្ដឹងដូចគេចុច like post យើងចុច share post យើងគឺវា load កណ្ដឹងដូចគ្នាអញ្ចឹងរាល់ពេលអ្នកណាគេមក hack account យើងឬក៏រាល់ពេលយើង lock account Facebook យើងចូលទូរស័ព្ទផ្សេង computer ផ្សេងគឺវា load កណ្ដឹងឲ្យយើងអញ្ចឹងយើងចុចបើកមើលកន្លែងកណ្ដឹងហ្នឹងកណ្ដឹងលើកម្មវិធី Facebook ហ្នឹងទៅយើងឃើញហើយបើសិនជាយើងមិនបាច់ខ្វល់ឲ្យទុកវាចោលទៅបើសិនជាអ្នកផ្សេងយើងចុចបើកទៅវាចូលឲ្យយើង set password ថ្មីឬអីហើយចង់កន្លែង Messenger ហ្នឹងវាដូចគ្នាយើងចុចបើកដូចគ្នាដែរមកត្រង់កន្លែង Messenger ហ្នឹងយើងចុចបើកហើយឃើញ get notification ចុច on ដូចគ្នាមកអញ្ចឹងរាល់ពេលដែលយើង log in ចូល Facebook យើងចូល account ផ្សេងអីគឺវា load message យើងនៅក្នុង Messenger អញ្ចឹងឥឡូវយើងដាក់ឲ្យ alert ទាំងពីរ notification និង Messenger ទៅវា alert មកយើងទាំងពីរគេនាំមួយហ្នឹងយើងដាក់តែមួយក៏បានដែរដាក់ Messenger ក៏បានដែរវា alert ឲ្យយើងហើយត្រង់កន្លែង email ហ្នឹងមិនបាច់បើកក៏បានដែរព្រោះយើងភាគច្រើនយើងកម្របើក email អញ្ចឹងទោះវា alert ទៅក្នុង email ឲ្យយើងក៏យើងមិនសូវដឹងដែរអញ្ចឹងយើងដាក់តែ Messenger notification ទាំងពីរហ្នឹងមកដាក់តែ Messenger ក៏បាន notification ក៏បានកំបាក់វា load ច្រើនញ៉ៃឲ្យយើងហើយត្រង់កន្លែងនេះយើងវាឲ្យយើង add email ថ្មីមួយឬក៏មួយមកឬក៏លេខទូរស័ព្ទមួយទៀតក៏បានមួយទៀតមកយើងចុច add ទៅចុចកន្លែងហ្នឹងមកហើយយើងចុចនេះចុច add លេខទូរស័ព្ទក្រោម add លេខទូរស័ព្ទឥឡូវ add email ចង់ add ក៏បានអត់ក៏បានហើយចុច back មកវិញមកចុច back មកវិញមក back មកវិញមកហើយត្រង់ចំណុចមួយទៀតនេះគឺសម្រាប់ទាក់ទងនឹងកុំព្យូទ័រនេះអត់សងកន្លែងរូបផែនដីនេះទាក់ទងនឹងកុំព្យូទ័រវាអមថាយើងយក account Facebook យើង lock ចូល browser ណាមួយដូច Firefox ឬក៏ Chrome អីហ្នឹងសម្រាប់អ្នកប្រើប្រាស់ computer អ្នកប្រើប្រាស់ទូរស័ព្ទដៃមិនបាច់ខ្វល់ទេកន្លែងហ្នឹងគឺវាបើយើងបើកកន្លែងហ្នឹងគឺទាក់ទងនឹងថាបើសិនយើង browser ហ្នឹងមានបញ្ហាវិញអីវាអត់ឲ្យយើង lock ចូលទេអូខេអស់ហើយពីរបៀបការពារ Facebook យើងកុំឲ្យគេលួចបានមានតែប៉ុណ្្នឹងឯងសូមអរគុណច្រើនចំពោះការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើបងប្អូនចូលចិត្តសូមកុំភ្លេចជួយ Subscribe អ្នកមួយផងដើម្បីទទួលបានមេរៀនថ្មីៗពី Channel តិចជាខ្មែរសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយបាយបាយ